ស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទឃើញថាប្រធានបទការពីវគ្គដំបូងបាទសម្រាប់ប្រធានបទថ្ងៃនេះនិយាយទៅបាទហើយការវគ្គដំបូងអ្នកគ្រូបានជម្រាបខ្លះខ្លះមកហើយចាប់ព័ន្ធទៅការដេកគွာសួនយ៉ាងម៉េចឲ្យផ្ទះហ្នឹងមើលទៅមានហុងស៊ុយមានរិស្សីហើយរស់ស៊ីមានបានទៀតចាបាទអ្នកគ្រូក្នុងករណីមិញហ្នឹងអ្នកគ្រូបញ្ជាក់ថាបើសិនជាពីមុខផ្ទះមានដើមឈើគឺត្រូវតែកាប់យ៉ាងឲ្យមានទេវាស្លាក់ហើយបើសិនជាតាំងដើមឈើជំនាញផ្ទះគឺយើងមើលទៅតាមស្រូនផ្ទះថាកន្លែងណាត្រូវធៀបឈើកន្លែងណាយើងត្រូវដេកគွာអញ្ចឹងទៅតែក្នុងករណីថាបើសិនជាផ្ទះឥឡូវនោះថាផ្ទះបរិយខ្លះគាត់មានវិឡាទូលអីចឹងអ្នកគ្រូមានកាត់ដាំដើមឈើជំនាញផ្ទះហ្នឹងចឹងយើងគួរតែដាំប្រភេទយ៉ាងម៉េចឲ្យវាតាមទទួលបានលៀបសការៈដាំឈើជំនាញផ្ទះអត់មានខុសទេដាំល្អប៉ុន្តែកុំឲ្យតែដាំចាំមាត់ទ្វារផ្ទះបាទមាត់ទ្វារដែលយើងចូលផ្ទះហ្នឹងចាចាំអាហ្នឹងគឺអត់ល្អទេកណ្ដីមួយទៀតដើមឈើដើមផ្កាមួយចំនួនដាំទៅវាមានចាញ់ការចាហើយមានបងប្អូនយើងខ្លះគាត់មកសັບសួរខ្ញុំថាជួយឮថាអ្នកគ្រូថាបើសិនមានផ្កាបបះទឹកសុស្នេហ៍ទឹកស្នេហ៍ទៅអាចថាប្តីមានស្រីអីអញ្ចឹងពេលខ្លះអាចទឹកក្តិចទឹកកាច់អីអញ្ចឹងក៏អារម្មណ៍មិនសូវស្រួលដែរអាហ្នឹងវាក្នុងករណីបែបណាអ្នកគ្រូកាប់ពិតរឿងហ្នឹងពិតប្រកបចាជិះវៀងណាដើមឈើផ្ទះដែលបែផ្កាសំខាន់ផ្កានៅទឹកខាងត្បូងឈៀងខាងកើតថ្ងៃមុនខ្ញុំជួបមួយណាខ្ញុំទៅមើលហុងស៊ុយតែខ្ញុំអត់មាននិយាយថាគ្រួសារគាត់មកទេខ្ញុំគាត់ថាឲ្យកាប់ដើមផ្កានឹងចេញដកដើមផ្កានឹងចេញប៉ុណ្្នឹងឯងព្រោះថាផ្ទះបើសិនជាយើងដាំដើមផ្កាផ្កាហ្នឹងបើសិនជានៅទឹះដែលមិនមែនជាទឹះស្នែអត់បញ្ហាតែបើសិនជាដាំដើមផ្កាហ្នឹងនៅចំទឹះស្នែអាហ្នឹងអាចធ្វើឲ្យប្តីបាយឆ្វេងចាមានអ្នកក្រៅអីយ៉ាយអញ្ចឹងណាចាអញ្ចឹងជីវិតក្រុមគ្រួសារអាចនឹងបាក់គ្នាឬមួយក៏នៅទាំងទ្រាំចាឲ្យមានសុភមង្គលអញ្ចឹងចាបងឈៀងកើតទីខាងកើតបើសិនជាអ្នកដែលមានគូហើយគួរតែកុំឲ្យមានតែបើអត់តមានគូគួរតែមានចាអ្នកអត់តមានគូដាក់ចាស់នេះគ្រប់ផ្កានេះយើងអាចប្រកាន់ថាត្រូវផ្កាពណ៌អីក៏បានដែរនៅទីខាងត្បូងឈៀងកើតហ្នឹងឲ្យតផ្កាហ្នឹងរីកស្គូស្គីពីខាងហ្នឹងដល់កោះហើយចាបើខ្ញុំលីវិញនឹងដល់កោះហើយខ្ញុំចេញវិញទៅទៅទិញដាក់ច្រើនតិចមានដូចឆ្នាំមុនអញ្ចឹងណាចាទៅខាងត្បូងនៃអូពីរោផ្ការីស្គូស្គីអញ្ចឹងណាចាបាទមានដំណឹងលះហៀងចាអ្នកគ្រូកាត់ចោលខ្ទេចបាទតែសំសល់លើខ្លួនយើងឯងបើព្រោះតែយើងអត់ត្រូវការយើងកាត់ចេញទៅតែបើយើងត្រូវការយើងដាក់ឲ្យខែតមវាទៅចាខែតមវាទៅអ្នកគ្រូអត់ត្រូវការទេតែផ្កាអ្នកគ្រូរីស្គូស្គីណាចេះតែស្គាល់ហ្នឹងគ្រូក៏រឿយរឿយមកចាក៏រត់ទៅមើលផ្ទះខ្លួនឯងកាន់មកអត់លីងមកជួយបាក់កអូចឹងតាតែគ្រូកាប់ចោលអស់លីងចាបានគំបន្តបន្ថែមពាក់ព័ន្ធនឹងចាអញ្ចឹងនៅពេលដែលយើងរៀបសួនដូចគ្នាសួនផ្ទះយើងណាសាក់ដាំទៅពងអូសួនស្អាតហើយណាសាក់ចេញផ្កាមកចាំមើលផងពីផ្ទះយើងណាមើលពីចំណែកកណ្ដាលផ្ទះនៅចំទៅទឹះខាងត្បូងឈៀងកើតបើមានផ្កាកាត់ចាញ់ហើយទៅដាំដើមផ្កាបានតែហាមចាញ់ផ្កាបើចាញ់កាត់ចាញ់ទៅចាញ់កាត់ចាញ់ទៅហ្នឹងបានបាទចាអញ្ចឹងភាកច្រើននៅពេលដែលខ្ញុំចាញ់រៀបហុងស៊ុយគឺខ្ញុំកម្រឲ្យគេដាំដើមផ្កាខ្ញុំឲ្យដាំដើមឈើណាដែលញ៉ាំបានចាដាំឲ្យស្អាតហើយយើងអាចញ៉ាំបានទៀតអញ្ចឹងដូចប្រភេទបន្លែអីចឹងណាទៅយើងឲ្យតែយើងចេះតុបតែងគឺស្អាតហើយតែបើសិនជាប្រភេទសួនធម្មតាដូចជាស្លឹកតយអីឬមួយក៏ប្រភេទដើមឈើទៀបទៀបស្អាតស្មាត់មកជង្គង់ទៀបទៀបជង្គង់ទៅអាហ្នឹងខ្ញុំណែនាំឲ្យដាំតែបើសិនជាដើមឈើនោះវាខ្ពស់ពេកខ្ពស់ពេកវាធ្វើឲ្យបាំងផ្ទះចាដើមឈើខ្ពស់ពោះយើងអាចដាំបានដូចដាំពីក្រោយផ្ទះយើងពីចំហៀងផ្ទះយើងអាចដាំបានតែមកចំពោះមុខពីមុខផ្ទះយើងគឺអត់ហាមដាច់ខាតមកអត់ឲ្យមានដើមឈើធំធំទេចាចាចាតែវាមានតិចនិចមួយគឺយើងដាំដើមឈើបែបណាដើម្បីលក់ឲ្យចេះឲ្យលុយចូលលុយចូលអានឹងអាស្រ័យលើថាតើយើងនៅប្រទេសណាចាចាយើងនៅស្រុកខ្មែរឬមួយយើងនៅសិង្ហបុរីឬមួយក៏យើងនៅម៉ាឡេស៊ីថៃអូស្ត្រាលីយើងត្រូវមើលសិក្សាទិសខ្យល់សិនចាពីណាទៅណាដើមឈើនៅកន្លែងណាដែលហេកចឹងគឺចំពោះមុខផ្ទះចឹងដើម្បីជាទូទៅបើយើងមិនដឹងចាកាន់ហើយយើងអត់ដឹងពីមុខមិនមានទេធ្វើមកឲ្យខ្យល់មកវូឲ្យស្លាក់ចូលផ្ទះយើងខ្យល់ក៏ចូលកាន់តែច្រើនកាន់តែល្អឃើញនៅពេលណាដែលខ្ញុំទៅផ្ទះទៅមើលគេទៅមើលផ្ទះហោះហងសុយអីគេចឹងតែអត់មានខ្យល់បាទចូលពីមុខគឺហប់ហ្មងអត់មានខ្យល់ជាពិសេសតែដែលធ្វើតាក់នៅពីមុខគេហាក់ធ្វើអីគេវារងដែរចា
វារងដាឬអីកន្លែងដែលគេចតឡានខាងមុខហ្នឹងគឺធ្វើបិទឲ្យល្ងឹតហ្មងខាងមុខផ្ទះហ្នឹងខ្លាចដាវឡានណាសម្យ៉ាបសម្យ៉ាបបាទសម្យ៉ាបចាធ្វើសម្យ៉ាបអញ្ចឹងសុខខ្មែរភ្នាក់ច្រើនគឺធ្វើសម្យ៉ាបដើម្បីធ្លាក់ចុះចាបាទខ្លាចទឹកអត់ហូរចាក៏ប៉ុន្តែបើយើងធ្វើទៅខុសគ្នាតែ3ហ៊ុនឬ5ហ៊ុនទឹកហូរហីបាទចា3ហ៊ុនឬ5ហ៊ុនយើងមើលនឹងផ្នែកតទេយើងអត់ដឹងថាវាសម្យ៉ាបចុះហីតែយើងមើលធម្មតាចាប៉ុន្តែម៉ាក់យើងជិតដាក់លេខ13ទឹកអី3 4ទឹកខ្លះខ្លះចូលធ្លាក់ដល់កន្លះម៉ែត្រក៏មានដែរចាដល់ពេលយើងដាក់អញ្ចឹងទៅវាទៅជាផ្ទះយើងបាំងមុខចាបាំងខ្យល់ចាដល់ពេលបាំងខ្យល់បើយើងឲ្យរស់រើចេញមានណាធ្វើសម្យ៉ាប់ហ្នឹងហាឡើងចាណាដល់ពេលហាឡើងអស់លុយម្សាទីចាខ្លះតែថាពេលហាឡើងទឹកហូរចូលផ្ទះចាហ្នឹងអញ្ចឹងប៉ុន្តែហ្នឹងឯងខ្មែរគាត់ខ្លាចអញ្ចឹងចាជនខ្មែរគាត់ខ្លាចណាហានអញ្ចឹងក៏មើលទី1ទី2ទឹកមិនឲ្យធ្វើហាដល់ថាហ្នឹងឯងអញ្ចឹងយើងមើលថាស្មើស្មើគាត់គាត់ខុសគ្នា5ហ៊ុនណាទឹកហូរចេញធម្មតាយើងមើលនៅខាងកម្ពុជាតែសង្កពួរគឺអញ្ចឹងគឺអត់មានធ្វើហាឡើងអញ្ចឹងហេហើយក៏មិនធ្វើអញ្ចឹងដែរគឺសាមញ្ញធ្វើងាយងាយត្រង់ត្រង់អញ្ចឹងតែទឹកហូរធម្មតាតិចតិចនឹងការធ្វើទីមួយអត់បាំងលុយអត់បាំងខ្យល់ទីប្រវត្តិសង្កពួរចាអញ្ចឹងតាមការចាជាងមួយឆ្នាំហាទាំងអស់តែម្ដងចាអញ្ចឹងឲ្យកន្លែងដើរនឹងក៏ហូរចូលដែរណាអ្នកគ្រូគិតធ្វើលូមួយនៅក្រោយនោះវិញចានឹងតិចតិចការរៀបហងសុយអញ្ចឹងអញ្ចឹងពេលខ្លះយើងមើលថានៅពេលដែលយើងនៅនឹងកន្លែងដែលយើងមានហងសុយនឹងកន្លែងអត់ហងសុយគឺខុសគ្នាចា៎បាទខ្ញុំទៅមើលហងសុយមកកន្លែងរហូតដល់ខ្ញុំទៅឃើញហើយខ្ញុំអត់ទទួលមើលចា៎ចា៎ខ្ញុំថាខ្ញុំអត់មើលឯងមិនមែនខ្ញុំអត់សមត្ថភាពមើលឯងតែបើខ្ញុំមើលខ្ញុំវាយវាយចោលជាងខ្ញុំអត់មើលខំអស់ហ្មងអ្នកគ្រូនិយាយទៅកំរមែនតើហ្មងចានៅក្នុងវាយវាយចោលខ្លាំងហើយបងក៏ប្រាប់ថាអងធ្វើទៅកែបិឆិតបិឆិតក៏មិនអត់កាបាទបាទនឹងនិយាយថាអ្នកគ្រូទៀតទៅបើអញ្ជើញទៅមើលថាតល់ខ្លាំងមែនតើណាចឹងផ្ទះត្រូវកែធ្វើបន្តិចមកហើយកន្លែងនេះតល់ខ្លាំងមែនតើណាបន្ទប់ទឹកហ្នឹងវាត្រូវថាបើមិនយកចេញអាកាសនឹងត្រូវថែមអីអញ្ចឹងទៅបាទបើថាករណីមុំហ្នឹងគឺអត់ទេมันអាចទេបាទតែកន្លែងណាមួយដែលខ្ញុំប្រាប់ថាពេលដែលខ្ញុំចោះទៅជួនកាលខ្ញុំសុខចិត្តខាតពេលវេលាចាខ្ញុំចោះទៅដល់ខាតក៏មានដែរចាចាចោះដល់ខាតជួនកាលគេធម្មតាតែពេលយើងចោះខាតគេទៅភេលុយ 50% មកមុនហ្នឹងដល់អត់មើលអត់មើលសងលុយគេសងលុយគេវិញខ្ញុំសង្កេតខាតពេលវេលាខ្ញុំនិយាយទៅគឺពួកយើងមិនច្បាស់គឺពួកយើងមិនធ្វើខាតពួកយើងគិតថានៅពេលដែលយើងមើលទៅក៏វាអត់បានប្រយោជន៍ដែរព្រោះថាផ្ទះហ្នឹងបើសិនជាខុសត្រឹម 60% 70% ឬ 80% យើងកែបានតែនេះ 100% ហើយយើងកែអត់ចេញទៀតបើកែត្រូវវាយចេញអញ្ចឹងយើងគិតថាបើសិនជាវាយចេញគាត់កំពុងតែប្រមាថចេះបើវាយចេញទៀតក៏កាន់តែយ៉ាប់អញ្ចឹងអ្វីដែលយើងអាចនឹងសម្រួលគាត់បានគឺយើងសម្រួលតាមអ្វីដែលសមត្ថភាពយើងអាចធ្វើកើតដែលមិនចង់ឲ្យគាត់ចំណាយលុយច្រើនជាងហ្នឹងតែគឺគាត់ថានៅពេលដែលយើងកែហើយបានប៉ុណ្ណឹងឲ្យគាត់ហៅលុយបានអីទៅអូខេដូរផ្ទះចេញទៅអញ្ចឹងណាចាចាអរគុណច្រើនកន្លែងដែរចាអ្នកគ្រូនិយាយទៅយើងសូមកាត់ប្រសាសន៍អ្នកគ្រូបន្តិចសិនទុកឲ្យតនៅក្នុងវគ្គក្រោយពីព្រោះថារសាតែម៉ោងរបស់យើងគឺដល់ពេលវេលាហើយចាអរគុណច្រើនព្រមទទួលទស្សនកិច្ចយើងជួបគ្នាជាមួយនឹងវគ្គក្រោយបជាប្រធានបទនៃការរៀបចំសួនបែបណាដើម្បីមានហុងស៊ុយល្អខណៈនេះពួកយើងទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន